ឆ្នាំនេះជំងឺគ្រុនឈាមបាននឹងកំពុងរាតត្បាតយ៉ាងខ្លាំងនៅតំបន់អាស៊ីអាគ្នេយ៍ជាពិសេសនៅកម្ពុជាស្ថានភាពជំងឺគ្រុនឈាមមានសភាពខ្លាំងខ្លាលើពីបណ្ដាឆ្នាំមុនៗច្រើនគិតមកដល់ថ្ងៃទី6សីហាឆ្នាំ2007នេះនៅទូទាំងប្រទេសមានកុមារនិងមនុស្សពេញវ័យចំនួន 29,306 នាក់បានទទួលរងគ្រោះដោយសារជំងឺគ្រុនឈាមដែលក្នុងនោះ317នាក់បានស្លាប់បាត់បង់ជីវិតគួរឲ្យសោកស្ដាយជាទីបំផុតអត្រាករណីជំងឺគ្រុនឈាមឆ្នាំនេះបើប្រៀបធៀបជាមួយរយៈពេលដែលកើតមានជំងឺគ្រុនឈាមខ្លាំងជាងគេកន្លងមកនៅកម្ពុជាឆ្នាំ1998ដែលមានតែ 16,260 ករណីនោះឃើញថាឆ្នាំនេះអត្រាអ្នកជំងឺបានកើនឡើងស្ទើរតែ2ដងឥឡូវនេះគឺថាក្នុងទីពេទ្យរបស់យើងខ្ញុំមានកុមារដែលមានជំងឺគ្រុនឈាមគឺថាច្រើនចាប់ផ្ដើមឡើងពីខែ1មកចាប់ផ្ដើមបន្តិចបន្តិចពីខែ1ទេប៉ុន្តែចាប់ខ្លាំងគឺពីខែ4ខែមេសាខ្លាំងមែនទែនហើយកុមារដែលមកសម្រាប់ពេទ្យយើងគ្រុនឈាមមាន1130នាក់ហើយហើយមកពីក្រៅខេត្តកំពង់ចាមគឺមាន5%ក្នុងនោះគឺថាមកខេត្តព្រៃវែងជាចេះគិតជា%នៃជំងឺទូទៅនៅផ្នែកកុមារក្នុងរយៈកាលនេះគឺថា 48% គឺសុទ្ធតែជំងឺគ្រុនឈាមខ្ញុំកូន5នាក់ប៉ុន្តែឈឺគ្រុនឈាមនឹង4នាក់ចាឥឡូវបានជា3នាក់ហើយនៅសាលម្នាក់នឹងទៀតបានលោកគ្រូពេទ្យគ្រូអីជួយគ្រប់សពខ្នះខ្នែងគ្រប់គ្នាហ្នឹងបានកុំអីអត់ជីនេះឲ្យបានជាវិញខ្ញុំមានកូន2នាក់មួយកើតស្រាលមួយធ្ងន់តែជាអ្នកភូមិនោះយើងមានច្រើនមកផ្ទះ1 2ទៅ3នាក់ផងហើយតែគាត់ឲ្យគេយកមកពេទ្យនៅក្នុងឆ្នាំនេះសភាពការជំងឺគ្រុនឈាមគាត់ថាបានកើនឡើងយ៉ាងខ្លាំងខុសពីឆ្នាំមុនកើនជា3ទៅ4ដងដោយផ្នែកខាងនាងខ្ញុំនេះមិនដែលទទួលជំងឺអីច្រើនយ៉ាងនេះទេដូច្នេះគាត់ថាទទួលក្នុងមួយអាទិត្យចង់ជាង100នាក់ដូច្នេះបំលាស់ប្រពៃជនលោកងាន់ចន្ទថាប្រធានកម្មវិធីជាតិប្រយុទ្ធនឹងជំងឺគ្រុនឈាមបានឲ្យដឹងថាជំងឺគ្រុនឈាមនេះជាធម្មតាតែងតែផ្ទុះឡើងខ្លាំងនៅរៀងរាល់3ឆ្នាំទៅ5ឆ្នាំម្ដងតែឆ្នាំនេះខ្លាំងខុសប្លែកធម្មតាមិនមែនតែនៅកម្ពុជាទេតែនៅវៀតណាមឡាវម៉ាឡេស៊ីសិង្ហបុរីឥណ្ឌាប្រេស៊ីលប៉ារ៉ាហ្គាយនិងប្រទេសមួយចំនួនទៀតក៏កើតមានជំងឺនេះខ្លាំងក្លាដែរកម្មជារបស់យើងនឹងគឺជាប្រទេសមួយក្នុងចំណោមប្រទេសនៅអាស៊ីអាគ្នេយ៍គឺថាយើងបានរងគ្រោះខ្លាំងក្លាដែរតាំងពីដើមឆ្នាំរហូតមកនេះគឺថាតាំងពីខែ1បានហើយវាសំទុះវាឡើងខ្លាំងក្នុងរឿងខែ4មកខែ5យើងនេះបាទហើយខែ6នេះគឺឡើងខ្លាំងហើយដល់ខែ7នេះយើងឃើញថាសំទុះវាបានថយមកវិញបាទបាទហើយមានកត្តាចាំងគឺថាទី1បំរែបំរួលបរិយាកាសអាកាសធាតុយើងតែយើងខាង Global Warming នឹងអ្នកថាអានឹងដែលអំណោយផលឲ្យមេរោគគ្រុនឈាមក៏ដូចជាអ្នកងារគ្រុនឈាមដែរហើយមុខខ្លានឹងគឺថាធ្វើការអភិវឌ្ឍខ្លួនបានលឿនឡើងការកើនឡើងនៃជំងឺគ្រុនឈាមនៅឆ្នាំនេះបានបង្កនៅការភ័យខ្លាចជាច្រើនដល់ប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលមន្ទីរពេទ្យជំនាញខាងកុមារដូចជាមន្ទីរពេទ្យកុមារជាតិមន្ទីរពេទ្យគន្ធបុប្ផាទាំងអស់ដែលនៅភ្នំពេញនិងខេត្តសៀមរាបអ្នកជំងឺបានកើនឡើងរហូតរកកន្លែងសម្រាប់ព្យាបាលមិនបានមន្ទីរពេទ្យជាច្រើនទៀតនៅភ្នំពេញដូចជាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងមន្ទីរពេទ្យនៅតាមបណ្ដាខេត្តនានាក៏បានទុកនៅអ្នកជំងឺជាច្រើនខុសផ្លែធម្មតាដែលបង្កនៅការលំបាកជាច្រើនទាំងផ្នែកខ្លាំងជាបាលគ្រូពេទ្យជាបាលនិងកន្លែងសម្រាប់លោកស្រីគ្រីស្ទីនវ៉ាការីប្រធានបេសកកម្មគ្រូពេទ្យមានព្រំដែនបារាំងបានមានប្រសាសន៍ថាជំងឺគ្រុនឈាមឆ្នាំនេះបានធ្វើឲ្យអាជ្ញាធរសុខាភិបាលភ្ញាក់ផ្អើលហើយប្រតិកម្មឆ្លើយតបមានការយឺតយ៉ាវបន្តិចជាពិសេសការធ្វើយុទ្ធនាការការពារប្រឆាំងជំងឺនេះតែលោកងិនចន្ទថាបានអះអាងថាទោះជាយ៉ាងនេះក៏ដោយយើងនៅគ្រប់គ្រងបានល្អនៅស្ថានភាពពីមុនមកគឺថាអត្រាសត្វរបស់យើងខ្ពស់ណាស់ដូចជាការរាតត្បាតធំនៅឆ្នាំ1998យើងមានអ្នកជំងឺតែ 16,260 ទេប៉ុន្តែយើងស្លាប់474នាក់បើយើងគិតអត្រាសត្វជា 4.7 ណាស់ប៉ុន្តែចាប់ពីឆ្នាំបាទបន្តមកយើងឃើញថាអត្រាសត្វយើងបានធ្លាក់ចុះរហូតដល់ពេលខ្លះក្រោម1ប៉ុន្តែឥឡូវនេះយើងឃើញថា 1.1 ចំពោះខេត្តដែលមានការរីកត្បាតហើយយើងគិតថាប្រហែលជាខេត្តនឹងពលមានគ្រូពេទ្យគ្រប់គ្រាន់ពេទ្យរបស់យើងគឺថាជារៀងរាល់ឆ្នាំស្ទើរមានការទទួលការបណ្ដុះបណ្ដាលការគ្រុនឈាមហើយក្នុងករណីចាំបាច់គឺថាយើងត្រូវ mobilize អញ្ចឹងយើងអត់មានការពិបាកទេគឺថាសំខាន់ធំគ្រាន់ការរកប្រភពធនធានដើម្បីជួយលើកទឹកចិត្តដើម្បីឲ្យគ្នាធ្វើការពីព្រោះយើងលោកដឹងហើយថា
การเงียบเชื่อบางคนเชื่อคือทางไปเตรียมเตรียมการเชื่อบางมุ้ยการตามน้ำมุ้ยหมดภัยบุญมองเลิศหมดภัยบุญมองในกัมพูชาในจีแคดในเมืองประจิจุนจันจิงเกในขนมปังเต้คือเมียนไตมันตีเป็ดแทนเต้ได้อันยันตูในจีแคดในเมืองประจิจุนจันจิงเกในขนมปังเต้คือเมียนไตมันตีเป็ดแทนเต้ได้อันยันตูในจีแคดในเมืองประจิจุนจันจิงเกในขนมปังเต้คือเมียนไตมันตีเป็ดแทนเต้ได้อันยันตูในจีแคดในเมืองวิมีนสาระสำคัญสำหรับชาวกรอยเตยปุงรังกาปดอมันตาเป็นตีเป็ดในตามสระเอาจระเริ่มปุ๊กเก้นั่งดอลในระบบเชียบ้านนั่งส่องเปรียบปริคาเป็ดวิมีนสาระสำคัญนักขนมการเรียนสดดอกปีซอปปีจงเงินดีได้คลางคลางเลชนำบนมุนใบหรือบนดอกไอเลิศวิจุดเปรย์ให้ขนมการต่อว้าหรือจับของหอมยิ่งกระทายยิ่งเตยส่งเงินได้มากสุดปีจากการเพียบได้เตยอันดับปีเอลินี้ดับใบตุกตุลนั่งจงเงินนี้ในชนำปีต่อไป pour mieux faire face à l'épidémie de 2008หมกตัวปัจจุบันนี้ในเลือดพิภพโลกมันตอนมีน้ำสำหรับวิรุกรุนเชียมหรือก็วัสังกาเปียจงเงยกรุนเชียมนี้ในลายตีบรรดาในวิจิตรศาสนวิจิตรศาสตร์จิจรานในเลือดพิภพโลกโดยจีเนสังขบริณีกบพงศักษาสราชีรบนำจีบาลนังวัสังจะกาเปียจงเงยนี้แต่บัดตามไอกษาปิบอร์เตบันไอดังถาวิเตียมที่ระยะเปียประหารประเพลตประใบชนำติดเติบไอรักเคิร์นทนำสำหรับเจนบัมราปิจิจุนบานในปีปัจจุบันนี้การพิบัติในจงเงินนี้คือพิบัติตามโรคสัญญาตายปนนอฟื้นยังน่ะเอาเนี่ยจงเงือตบตัวบานในเมรุกนี้น้องระยะเปียประหารมวยสับดาโรฮดเมรุกนุจกซอยเล้งยี่ยี่หมดเลยเนี่ยจงเงือ